គឺអំពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងរាជធានីភ្នំពេញសម្រាប់កើតឡើងកំឡុងឆ្នាំ2015ដើមថ្ងៃនេះផងដែរបាទតាមឆ្លងឆ្នាំភ្លៀងបាទករណីគ្រោះថ្នាក់ចរាចរណ៍យើងដឹងស្រាប់ហើយបច្ចុប្បន្នថ្ងៃឆ្លងឆ្នាំរបស់គឺមានមនុស្សច្រើនកកកមែនតើបាទឆ្លងឆ្នាំបាទការចូលរួមនឹងគឺថាកក្រឹកកក្រៃមែនតើបាទសម្រាប់ពីឆ្នាំ2015នេះបាទឥឡូវបាទសូមជម្រាបជូនព័ត៌មានបន្តមកណាគឺតកតងទៅនឹងរាជធានីភ្នំពេញគឺបញ្ហាចរាចរណ៍ជិះម៉ូតូតាក់ដៃចង្កូតនិងម៉ូតូមួយគ្រឿងទៀតដែលដួលអូសទៀតត្រូវរថយន្តមួយគ្រឿងរងរបួសស្រាល2នាក់ផងដែរបាទយុវជន2នាក់ជិះម៉ូតូមួយគ្រឿងមកបោះពួយលឿនដោយហោះហើយវ៉ាអើទៅនឹងម៉ូតូមួយគ្រឿងនោះអាចជិះបញ្ច្រាសផ្លូវជាយាមគិចក៏តាក់ដៃចង្កូតគ្នាដួលអូសជាង20ម៉ែត្រទៀតទៅប៉ះរថយន្តកាមេរីឆ្លាំមួយគ្រឿងរងការខូចខាតហើយយុវជន2នាក់ត្រង់តែរោគរបួសស្រាលហេតុការណ៍នេះបានកើតឡើងការវេលាម៉ោង1និង10នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី1ខែមករាឆ្នាំ2015ត្រង់ចំណុចក្បែរ Hong Kong Center តាមបណ្ដោយផ្លូវសុធារសស្ថិតនៅក្នុងសង្កាត់ចាក់តមុខខណ្ឌដូនពេញប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុមានយុវជន2នាក់ជិះម៉ូតូមួយគ្រឿងម៉ាកស្មាក់ V ពណ៌ក្រហមលេខខ្មៅពាក់សាក់លេខភ្នំពេញ1 BM 3949ធ្វើដំណើរតាមបណ្ដោយផ្លូវសុធារសទៅដើរពីត្បូងទៅជើងក្នុងល្បឿនយ៉ាងលឿនស្រាប់តែមកដល់ចំណុចកើតហេតុក៏មានម៉ូតូមួយគ្រឿងទៀតជីបបញ្ច្រាសផ្លូវក៏ត្រូវម៉ូតូស្មាក់វីបុកបាទប៉ះគ្នាហើយទៀតម៉ូតូស្មាក់វីអូសជាង20ម៉ែត្រទៅប៉ះរថយន្តមួយគ្រឿងម៉ាកកាមេរីឆ្លាមពណ៌ស្ករពាក់សាក់លេខ PN 4047ចុតបាទចតក្បែរចិញ្ចើមផ្លូវរោងការខូចខាតហើយរថយន្តទាំងរោងរបួសស្រាលបាទសំឡប់មួយសន្ទុះក៏ដងខ្លួនឡើងវិញចំណែកភាគីម្ខាងទៀតរោងរបួសស្រាលក៏បានលើកម៉ូតូជិះពីចេញពីកន្លែងកើតហេតុបាត់ទៅបន្ទាប់ពីកើតហេតុសមត្ថកិច្ចក៏បានមកអន្តរាគមន៍ហើយក៏បានឲ្យភាគីទាំងពីរធ្វើការសម្របសម្រួលគ្នាដើម្បីបញ្ចប់រឿងនៅកន្លែងកើតហេតុផងដែរបាទបងប្អូនទស្សនិកជនមន្ត្រីបាទនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍ដើមឆ្នាំ2015គឺកំឡុងថ្ងៃ1នេះផ្ទាល់តែម្ដងបាទបាទគឺកើតឡើងការវេលាម៉ោង1រំលងអធ្រាត្រឯណោះបាទនេះហើយបាទគឺជាហេតុការណ៍បញ្ហាមួយដែលកើតឡើងដោយសារតែបុគ្គលមួយចំនួនបើកបរក្នុងល្បឿនមិនកំណត់ក្នុងច្បាប់ចរាចរណ៍នេះឯងបាទគឺយើងឃើញថាចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះយើងឃើញថាបុគ្គលបាទមិនមែន2នាក់ទេបាទគឺរឿងនេះខ្ញុំបានចុះទៅផ្ទាល់តែម្ដងមកគឺ3នាក់បាទម៉ូតូស្មាក់វីហ្នឹងគឺ3នាក់ជិះប្រុស2ស្រី1បាទបាទប្រុស2ស្រី1នេះគឺចំពោះរឿងនេះគឺម៉ូតូមួយខាងបាទគាត់ជិះពីគោដៅពីលេខតកើតហើយបុគ្គលមួយទៀតពីកើតគាត់ថាជនក្នុងគ្រួហ្នឹងគាត់ថាជិះស្របទិសគ្នាបាទជិះក្នុងល្បឿនលឿនប៉ុន្តែតែដៃចង្កូតគ្នាហើយបុគ្គលដែលបង្កហ្នឹងគាត់ទីម៉ូតូទៅបាត់ទៅបាទហើយបុគ្គលមួយទៀតក៏បានរេចង្កូតនៅពេលដែលដួលហ្នឹងបាទតែដៃចង្កូតនេះរេចង្កូតទៅប៉ះឡានគេដែលគេអែបខាងចិញ្ចើមផ្លូវនៅសួនមុខបន្ទុំហ្នឹងបាទគាត់កំពុងតែហូបញ៉ាំអីនៅក្នុងកម្មវិធីឆ្លងឆ្នាំហ្នឹងបាទដែលគេមកក្នុងគ្រួសារគេចតឡានចិញ្ចើមថ្នល់បាទអញ្ចឹងធ្វើឲ្យមានការខូចខាតទៅនឹងទ្វារខាងមុខបាទរបាំងកន្លែងតកុងឡានបើកហ្នឹងមានការរលត់ថ្នាំបន្តិចបន្តួចបាទនេះហើយគឺជារឿងមួយបញ្ហាចរាចរណ៍តើអ្នកណាជាអ្នកទទួលខុសត្រូវតើអ្នកណាជាអ្នកខុសបាទបើតាមច្បាប់ចរាចរណ៍បើយើងគិតអ្នកណាបង្កអ្នកនឹងជាអ្នកខុសបាទប៉ុន្តែអ្នកបង្កទៅរត់បាត់ហើយបាទនៅសល់អ្នកបង្កមួយទៀតគាត់នេះគឺ3កាត់បើយើងប្រៀបធៀបទៅគឺវា
តគ្នារបស់បាទពីម៉ូតូមួយទៅម៉ូតូមួយម៉ូតូបង្កទៅបាត់នៅសល់ម៉ូតូមួយបង្កទៅប៉ះឡានគេបាទនៅសល់ម៉ូតូបង្កនៅប៉ះឡានគេហ្នឹងបាទអានេះគឺជារឿងមួយគឺការងើងឆ្ងល់បាទតែអ្នកណាជាអ្នកទំនួលខុសត្រូវចំពោះការសំឡងសងបងម៉ូតូទី2ដែលបង្កទៅប៉ះឡានគេហ្នឹងគឺគេជាអ្នកបង្កដែរបាទជាអ្នកបង្កដែរបាទអញ្ចឹងប៉ុន្តែចំពោះសារព័ត៌មាននេះគឺក្នុងថាអឺគាត់បើកថាលើបឿនលឿននៃហោះអញ្ចឹងបាទមិនមែនធម្មតាទេបាទហើយសូមបញ្ជាក់ថាចំពោះអ្នកដែលទៅប៉ះឡានគេនេះបាទគឺសត្វតែជាស្ទីលតែម្ដងបាទអញ្ចឹងចំពោះហេតុការណ៍នេះតើយើងគិតថារបងថាគិតយ៉ាងម៉េចចំពោះថាករណីដែលបើថាបើជនបង្កដំបូងគេហ្នឹងហើយគាត់បានទៅបាត់ហើយបាទប៉ុន្តែជនទី2ជាអ្នករងគ្រោះទៅបង្កជាមួយនឹងករណីទី3មួយទៀតទី3ជាអ្នកជនរងគ្រោះវិញបាទអាហ្នឹងមានន័យថាសំឡងហ្នឹងគឺយើងមានការសម្របសម្រួលទៅលើឡៃឡានណាបាទជនរងគ្រោះទី2ហ្នឹងមានថាសំឡងសងហើយប្រហែលជាអញ្ចឹងហើយមកទៅបាទនេះបើសិនជាតាមច្បាប់វិញគឺឧទាហរណ៍ណាលោកចំរងឧទាហរណ៍ថាបុគ្គលកបាទនិងបុគ្គលខគាត់ជិះម៉ូតូទៅស្រាប់តែបុគ្គលកហ្នឹងទៅប៉ះបុគ្គលខបាទបាទប៉ះបុគ្គលខហ្នឹងហើយម៉ូតូបុគ្គលខហ្នឹងទៅប៉ះបុគ្គលកមួយទៀតបាទបាទប៉ុន្តែបើយើងបើតាមច្បាប់គឺគេពិនិត្យមើលបាទគេពិនិត្យមើលអំពីរឿងហ្នឹងតើបុគ្គលណាជាអ្នកបង្កហេតុមុនបាទឧទាហរណ៍ថាបើសិនជាបុគ្គលខហ្នឹងគាត់ជិះដោយគ្រប់ច្បាប់ត្រឹមត្រូវរបស់គាត់ប៉ុន្តែបុគ្គលកនោះគាត់មកប៉ះបុគ្គលមកបុកបុគ្គលខហ្នឹងប៉ះដៃជាកូនហ្នឹងបណ្ដាលឲ្យបុគ្គលខហ្នឹងគាត់ទៅប៉ះនឹងបុគ្គលកឡានរបស់បុគ្គលកហ្នឹងហើយបើតាមភាសានៃច្បាប់គេបាននិយាយថាគឺបានត្រឹមតែសម្របសម្រួលគ្នាព្រោះថាជននៅនេះហ្នឹងជនល្មើសហ្នឹងគាត់បានទៅខ្លួនមកដែរអញ្ចឹងបានន័យថាបុគ្គលខនិងបុគ្គលកហ្នឹងគាត់ជាជនរងគ្រោះដូចគ្នាបាទបាទបាទជាជនរងគ្រោះដូចគ្នាដោយសារអីដោយសារតែគាត់មិនបានបង្កហេតុទេបាទបុគ្គលកជាអ្នកបង្កហេតុប៉ុន្តែបុគ្គលកហ្នឹងគាត់រត់បាត់អញ្ចឹងហើយនៅសល់តែជនរងគ្រោះដូចគ្នាជនទាំងពីរហ្នឹងជនរងគ្រោះដូចគ្នាគឺម្ចាស់ម៉ូតូនិងម្ចាស់ឡានបាទអាហ្នឹងបើតាមផ្លូវច្បាប់ណាលោកចំណងបាទបាទបាទបានបញ្ជាក់អញ្ចឹងឧទាហរណ៍ថាជុំសុំលើកឧទាហរណ៍មួយបាទបាទអឺស្ត្រីម្នាក់ហ្នឹងគាត់ទៅផ្សារបាទគាត់ជិះម៉ូតូឧទាហរណ៍ថាគាត់ជិះម៉ូតូពីកន្លែងនេះទៅពីអឺ New Town ហ្នឹងណាបាទបាទជិះម៉ូតូប៉ុន្តែគាត់ជិះម៉ូតូដុបហ៎បាទគាត់ជិះម៉ូតូដុបទៅផ្សារស្រាប់ទៅដល់ពេលហ្នឹងម៉ូតូដែលអ្នកដុបហ្នឹងគាត់ជិះទៅបុកបាទគាត់ជិះទៅបុកម៉ូតូមួយទៀតហើយប៉ះពាល់ប៉ះដល់អ្នកធ្វើដំណើរទៀតបាទហើយដល់ពេលស្រាប់តែម៉ូតូហ្នឹងបុគ្គលបើកហ្នឹងគាត់រត់គេចខ្លួនបាត់បាទអញ្ចឹងគេសួរថាតើស្ត្រីហ្នឹងជាអ្នកចេញថ្លៃសំណងនៃការខូចខាតឬមួយម្ចាស់ម៉ូតូជាអ្នកចេញសំណងបាទបានន័យថាស្ត្រីដែលគាត់អ្នកជិះហ្នឹងគាត់អត់មានសិទ្ធិចេញសំណងទេបាទបាទបាទបើតាមច្បាប់ហ្នឹងលោកចំណុះគាត់អត់មានសិទ្ធិចេញទេព្រោះថាគាត់ផ្ញើជីវិតលើម្ចាស់ម៉ូតូបាទហើយម៉ូតូនេះក៏មិនមែនជាម៉ូតូរបស់គាត់ដែរហើយគាត់ក៏មិនមែនជាអ្នកបង្កហេតុដែរបាទបាទគឺម្ចាស់ម៉ូតូហ្នឹងគឺគាត់ជាអ្នកបង្កហេតុអញ្ចឹងហើយការសងការទទួលខុសត្រូវចំពោះមុខច្បាប់ហ្នឹងគឺម្ចាស់ម៉ូតូហ្នឹងក្នុងករណីហ្នឹងក៏ដូចឆ្នាំដែរបុគ្គលខហ្នឹងគាត់
មែនគាត់អ្នកបង្កហេតុទេប៉ុន្តែបើសិនជាគាត់អ្នកបង្កហេតុគាត់ត្រូវទទួលខុសត្រូវចំពោះសំណងបាទហើយបើសិនជាគាត់មិនបង្កហេតុទេគឺមានសិទ្ធិសម្រួលបាទបាទសម្រួលទៅជាមួយម្ចាស់ឡានធ្វើម៉េចគេប៉ះយើងដូចគ្នាគេប៉ះខ្ញុំខ្ញុំក៏ប៉ះគេព្រោះថាការបើកបោគ្មានអ្នកណាទប់ទាន់នោះទេបាទដូចថាវាជាក់ស្ដែងយថាហេតុគឺជាក់ស្ដែងគឺមិនអាចទប់ទាន់មិនអាចប្រុងប្រយ័ត្នបានទេបាទអញ្ចឹងហើយអ្វីដែលល្អមានតែការគោរពច្បាប់ចរាចរណ៍កុំវាប្រជែងនៅក្នុងផ្លូវចង្អៀតបាទហើយយើងដឹងតែផ្លូវនឹងចង្អៀតហើយគឺយើងមិនអាចវាប្រជែងបានទេព្រោះថាការណាយើងទៅសុបាយទៅឆ្លងឆ្នាំនោះគឺមនុស្សច្រើនបាទក្នុងហ្នឹងនៅខ្ញុំព្រមទាំងក្រុមការងារទាំងអស់ហ្នឹងក៏បានទៅដែរប៉ុន្តែថាយើងជិះម៉ូតូដោយគោរពច្បាប់ចរាចរណ៍បាទបាទប៉ុន្តែខ្ញុំសង្កេតឃើញដូចម្ដងនៅភ្នំពេញផ្លូវចង្អៀតអត់សូវមានគ្រោះថ្នាក់ចរាចរណ៍ទេប៉ុន្តែបើសិនជាផ្លូវទលាវិញច្រើនតែមានគ្រោះថ្នាក់ចរាចរណ៍ដោយសារអីដោយសារបងប្អូនប្រជាពលរដ្ឋរបស់យើងហ្នឹងផ្លូវចង្អៀតគាត់ប្រយ័ត្នប៉ុន្តែដល់ពេលផ្លូវទលាវិញគាត់វិជែងបាទបាទគាត់ខ្លាចស្ទះហើយក្នុងហ្នឹងគឺមានបងបងសមត្ថកិច្ចគាត់សម្រួលបាទឲ្យមានការកកស្ទះយូរទេព្រោះថាបើសិនជាយើងប្រញាប់ទាំងអស់គ្នាគឺมันនេះទេគឺมันល្អទេព្រោះថាយើងបើកបោយើងត្រូវបើកបោទៅតាមច្បាប់គ្រប់ច្បាប់ចរាចរណ៍ទើបយើងមានសុវត្ថិភាពកុំឲ្យដូចពាក្យស្លោកគេថាធ្វើប្រហែសតែ1នាទីជីវិតនៅក្រៅបាត់បង់បាទកាលណាយើងប្រហែសតែមួយផ្លែតគឺបាត់បង់អាយុជីវិតរបស់យើងបាទបាទនេះគឺជាការពិតបាទប៉ះសិនបាទតែមួយវិនាទីប៉ុណ្ណោះបាទតែយើងបិទភ្នែកជីវ៉ូតូឯងបាទដោយករណីយកមិញឯហ្នឹងបាទខ្ញុំគិតផ្ទាល់បាទឆ្លើយណាស់បងអាយគឺជិះម៉ូតូយកជើងកាច់កោម៉ូតូបាទហើយម៉ូតូស៊េរី SL ទៀតបាទជុះតលតែម្ដងមកទាញកាមេរ៉ាអត់ទាញទូរស័ព្ទថតបានថតតន់ប៉ុន្តែជាអត់តន់បាទអីដល់ថ្នាក់ហ្នឹងបាទប្រសិនជាលោកគាត់ចង់លបីចង់ថាអបណាំងម៉ូតូបណាំងអីធ្វើឲ្យលបីអញ្ចឹងទៅនោះទៅបាទទៅកន្លែងដេវីលទៅដាក់ពាក្យប្រឡងបណាំងម៉ូតូទៅបាទកុំបង្កមើលទៅឈុំឆ្គងឲ្យគេធ្វើតាមណាបាទហុកទំនងតែម្ដងបាទលេងយកមកជើងយកជើងយកអីទៅកាច់កម៉ូតូបាទបាទនេះគឺជារឿងខុសឆ្គងធំមែនតើបាទបាទសូមអរគុណបាទក៏សូមបញ្ចប់ព័ត៌មានតែប៉ុណ្ណេះបាទឥឡូវនេះបាទយើងខ្ញុំទាំងពីរនាក់សូមអនុញ្ញាតសម្រាប់បន្តិចសិនមកជួបគ្នានៅវគ្គបន្តផងដែរបាទ